ទស្សនិកជនជាទីមេត្រីសម្រាប់របាយការណ៍នៅថ្ងៃពុធទី21ខែធ្នូឆ្នាំ2022វៀតណាមបន្តរកឃើញអ្នកឆ្លង COVID-19 ថ្មីៗចំនួន200អ្នកបន្ថែមទៀតនិងមានអ្នកជំងឺ COVID-19 ម្នាក់បានបាត់បង់ជីវិតក្នុងរយៈពេលដូចគ្នានៅទូទាំងប្រទេសក្រសួងសុខាភិបាលវៀតណាមនៅថ្ងៃពុធបានប្រកាសរកឃើញករណីឆ្លងថ្មីៗនៃជំងឺ COVID-19 ចំនួន200ករណីទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានសិនហួរនៅថ្ងៃទី21ខែធ្នូឆ្នាំ2022ក្នុងរបាយការណ៍ថ្ងៃពុធវៀតណាមក៏បានរកឃើញករណីអ្នកស្លាប់ថ្មីបន្ថែមមួយករណីទៀតផងដែរជាសរុបរហូតមកទល់ពេលនេះវៀតណាមមានករណីឆ្លង COVID-19 នៅទូទាំងប្រទេសចំនួន115,523,567 នាក់ក្នុងនោះស្លាប់សរុបចំនួន43,181នាក់